ស្ថាបនិកក្រុមហ៊ុនលក់អនឡាញធំបំផុតនិងល្បីបំផុត Amazon គឺលោក Jeff Bezos និងដំណើរជីវិតជោគជ័យរបស់លោកបានក្លាយទៅជាមេរៀនសម្រាប់មនុស្សជាច្រើននៅលើសកលលោកយកមករៀនសូត្រនិងយកមកលើកទឹកចិត្តខ្លួនឯងនៅក្នុងវិថីដើម្បីក្លាយទៅជាសហគ្រិនប៉ុន្តែមួយនៅក្នុងចំណោមនោះគឺលោកនិពន្ធ Mera ដែលធ្លាប់ជាមនុស្សស្ថិតនៅចិត្តកំពូលបរិសុទ្ធរូបនេះបំផុតអតីតជាវិស្វករកម្មវិធីនិងធ្វើការងារនៅទីស្នាក់ការកណ្ដាលរបស់ក្រុមហ៊ុន Amazon ចន្លោះពីឆ្នាំ2004លោក Mera បានរៀនសូត្រនិងទាញយកបទពិសោធន៍ជាច្រើនពីស្ថាបនិក Amazon រូបនេះហើយបានបង្កើតវាទៅជាអាជីវកម្មថ្មីដែលបន្តខ្លួនដែលកំពុងតែទទួលបានភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងវិស័យលក់ទំនិញអនឡាញស្រដៀងគ្នាទៅនឹង Amazon ផងដែរលោក Mera បានចំណាយពេលជាមួយនឹង Amazon និងលោក Bezos អរយៈពេលជាង15ឆ្នាំទម្រាំដាក់ចិត្តចាក់ចែងឲ្យសហការជាមួយនឹងអតីតបុគ្គលិករួមការងារម្នាក់ទៀតគឺលោក Alan Wong ដើម្បីបង្កើតបានជា website លក់ទំនិញអនឡាញថ្មីមួយដោយខ្លួនឯងនិងមានឈ្មោះថា Ula Ula គឺជា website លក់ទំនិញរាយនិងត្រូវបានបង្កើតឡើងដំបូងកាលពីឆ្នាំ2019ដើម្បីជួយទៅដល់បណ្ដាអាជីវកម្មលក់ទំនិញនៅតាមផ្ទះឬយើងអាចហៅថាចាប់ហួយអាចបដូរវាទៅជាអាជីវកម្មអនឡាញវិញតាមរយៈការផ្គត់ផ្គង់សេវាកម្មគ្រប់គ្រងស្តុកទំនិញនិងសេវាកម្មដឹកជញ្ជូនទៅកាន់អតិថិជនស្ថិតនៅក្នុងស្ថានភាព COVID-19 ក្រុមហ៊ុនមួយនេះបានប្រមូលម្ចាស់ហ៊ុនថ្មីរហូតដល់ទៅជាង 70,000 នាក់និងស្របទាញបានប្រាក់វិនិយោគបន្ថែមប្រមាណជា $117.5 លានកាលពីគ្រានោះកាន់តែអស្ចារ្យជាងអ្វីដែលលោកមេរ៉ានិងក្រុមស្ថាបនិកមិនបាននឹកដល់នោះព្រោះថា Ula កាលពីខែតុលាកន្លងទៅបានទទួលកញ្ចប់វិនិយោគមួយចំនួនធំពីសំណាក់ក្រុមហ៊ុន Amazon តាមរយៈការិយាល័យផ្ទាល់របស់លោក Jeff Bezos ទាំងដែលជឿជាក់ថាបរិសុទ្ធរូបនេះមិនបានដឹងទេថាមេរ៉ាគឺធ្លាប់ជាអតីតបុគ្គលិករបស់គាត់ឡើយ